Parry Green Mint ផ្ដល់ឲ្យអ្នកត្រជាក់ក្រអូបស្រស់ស្រាយ ខ្យល់ដង្ហើមមានមន្តស្នេហ៍ ត្រូវតែស្កកក្រុមផេរីក្តៅក្តៅចឹងត្រូវតែផេរីអិចត្រាមេតផលគុណភាពល្អត្រជាក់ដល់បេះដូងបើរឹសជាត្រូវតែស្កកក្រុមផេរី